ក្រសួងពាណិជ្ជកម្មប្រាប់ដល់អាជីវករត្រូវបញ្ឈប់និងរក្សាទុកជាបណ្ដោះអាសន្នចំពោះផ្លែក្រូចដែលមានសញ្ញាជាតិឬព្រះរាជសង្ហាកម្ពុជាអគ្គនាយកដ្ឋានកិច្ចការពារអ្នកប្រើប្រាស់និងការប្រកួតប្រជែងកបបនៃក្រសួងពាណិជ្ជកម្មបានប្រាប់ដល់អាជីវករអ្នកនាំចូលនិងអ្នកលក់បន្តត្រូវបញ្ឈប់និងរក្សាទុកជាបណ្ដោះអាសន្នចំពោះផ្លែក្រូចដែលមានសញ្ញាជាតិឬព្រះរាជសង្ហានៃព្រះរាជាណាចក្រកម្ពុជា សេចក្តីជូនដំណឹងបានឲ្យដឹងថាកាលពីពេលថ្មីថ្មីនេះតាមរយៈការអនុវត្តសកម្មភាពចុះអង្កេតទីផ្សាររបស់ខ្លួននិងដោយទទួលបានសេចក្តីរាយការណ៍ពីសាធារណជនដែលជាអ្នកប្រើប្រាស់មន្ត្រីស៊ើបអង្កេតនៃអគ្គនាយកដ្ឋានកបបបានរកឃើញថាមានអាជីវករមួយចំនួនបានដាក់តាំងលក់នៅផលិតផលដែលមានបំពាក់ម៉ាកឬរូបសញ្ញាដែលដូចគ្នានិងឬត្រាប់តាមឬមានចំណុចណាមួយដូចសញ្ញាជាតិឬព្រះរាជសង្ហានៃព្រះរាជាណាចក្រកម្ពុជាជាមួយគ្នានេះបុគ្គលប្រព្រឹត្តល្មើសត្រូវទទួលទណ្ឌកម្មនិងដាក់ពិន័យយ៉ាងធ្ងន់ធ្ងរស្របតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានក្នុងគោលបំណងដើម្បីលើកកម្ពស់តម្លៃនៃសញ្ញាជាតិទង់ជាតិនិងនិមិត្តរូបជាតិដែលការពារដោយច្បាប់ធានានូវការការពារអ្នកប្រើប្រាស់និងការប្រកួតប្រជែងដោយស្មោះត្រង់នៅលើទីផ្សារព្រមទាំងអនុលោមភាពនៃការប្រើប្រាស់ម៉ាកសញ្ញាសម្រាប់បំពាក់លើផលិតផលអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មសូមធ្វើការណែនាំដូចខាងក្រោមចំពោះពាណិជ្ជករអាជីវករជាអ្នកលក់ចែកចាយបន្តត្រូវបញ្ឈប់ការលក់ចែកចាយព្រមទាំងរក្សាទុកជាបណ្ដោះអាសន្ននៅផលិតផលដែលបានបំពាក់ម៉ាកឬរូបសញ្ញាខាងលើនិងត្រូវសហការជាមួយអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មដើម្បីអនុវត្តនីតិវិធីអង្កេតដានស្វែងរកប្រភពផលិតនាំចូលចែកចាយនៅផលិតផលទាំងនោះចំពោះពាណិជ្ជករអាជីវករជាអ្នកនាំចូលលក់និងចែកចាយត្រូវបញ្ឈប់ការនាំចូលលក់ចែកចាយនៅផលិតផលដែលមានបំពាក់ម៉ាកឬសញ្ញាខាងលើជាបន្ទាន់និងត្រូវសហការជាមួយអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មក្នុងការអនុវត្តនីតិវិធីបន្តស្របតាមច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានចំពោះអ្នកប្រើប្រាស់និងសាធារណជនសូមជៀសវាងការទិញនៅផលិតផលដែលមានបំពាក់ម៉ាកឬរូបសញ្ញាខាងលើព្រមទាំងផ្ដល់ព័ត៌មានមកអគ្គនាយកដ្ឋានកបបនៃក្រសួងពាណិជ្ជកម្មដើម្បីមានចំណាត់ការតាមនីតិវិធី។